cái là sôm a nam mô tề ni là sôm nam a sa ca thay bằng cung bị chôm bay nơi bát trai ran đại sư đại cơ rub chư đà la sập sập ca sư đại rập an bậc đại na cấp vọng miền vật đầm miền đông tị aram chấm ran bảo đạo lục ru cha na cam ca nhôm nhiên địa chắc là cực từng ở nè con ông ngọc ca xong cua ngày nè đọc bài rồi khai sạp nè chia ca về lia cầm nọt dừng phơi sạ cặp hoàn chnam tì bay chnam tì bay nè hay là nâng tam vọt tam mà rám chraun na chraun ban thoe salakaphot ni salakaphot mean nei tha phot chap sala chap leik na phot phot nang bai phot phot nang bai anchang ai sala chap leik mean nei tha chẳng hạn được có bài để mình lấy hỏi mình cũng nói tha bê na chạm na rồi đầu na ấy tê bê na có thơ bàn đà ở đôi cơ thân này bà nó sẽ đọc khả mai chứ châu chất thơ nóng và xa này rồi đầu cổ vọt cổ bà ràm nâng tức về chia tùm niêm tùm niềm bọc mẹ dường nhận hả nhằm ná lược lăng tách đời xa nhận nhộm bọn phô nhận nghe mánh gò bàn chơi bò cực nị ấy tê lần nâng gò rất tình yêu khlây nó môn bọn chạp xa lạ nê chỉ bọn bình chạy ông phí bọc bê chạy cả tạp bọn nhận ta thì việc này bà cô bàn phương bọn tốc hơi khăn ông ca môn nè, mình này thà chìa bọn bệnh chế ở bột bò để sát nâng bàn đăng ẩm bị bọn rồi bọc luôn thà dương miên bọn bàn phương tốc mơ rồi biếp mạch đối việc hộ sáng nè nâng chẳng bệnh chế thà tiền bà sáng tiền nghiệt nhôm cứ miên bọn rồi bọc luôn mà riêng riêng luôn đại dương ai công càng phong phố rung rương tự bán là sài bọn bỏ sài bọn dương miên bọn bán phương tục hỏi chỉ vật ní tiền ca ruộng nữ tiền ca thơ ca nghĩa cứ dương bán nữ sự đầy sọc dương tự ở đó tự tu tiến có miên bàn à sài bọn để dương bán sàng chỉ tu giang đối xa máy bệnh xa máy xa mốt sẽ thay bí rũ à nà thật bần đi cạng sẽ thay mà hào ba sẽ ca vị xa khả lúc thuốc bọn xa báo mà xa báo mà đó là lúc bàn cao ớt mô chi cầm nà à nà thật bần đi cạng cái đây dây vị xa khả cái đây bọn nóng cứ vì ai phòl tầm mong nhận nhau ai phòl đời thờ bốc chạy cô nâng mình rộp mùi bì bây buôn pram mê.
ធ្វើក្រោលមួយក្បែរហ្នឹងហើយបើកច្រកឲ្យគោហ្នឹងវាចូលតាមច្រកហ្នឹងហើយពេញក្រោលពេលណាចែកកូនប៉ុណ្ណឹងចៃវិសាខាដល់ទៅចែកទៅពេញបတ်ច្រកបတ်ច្រកឲ្យមិនអស់ចិត្តទៀតគោហ្នឹងវាផ្លោះលបងហ្នឹងទៀតក្រោលហ្នឹងវាផ្លោះចូលទៅខាងឧបាសិកាវិសាខាទៀតលោកថាហេតុអីបានអញ្ចឹងថាមកពីបនទៀតបនដែលបានធ្វើមកដល់អញ្ចឹងទៅវាធ្វើឲ្យគោហ្នឹងវាលោតទៅថែមទៀតតែនេះចង់និយាយថាម៉េចចង់ឲ្យញាតិញោមពុទ្ធបរិស័ទជាក់ច្បាស់ជាមួយនឹងបនដែលយើងបានធ្វើពីអតីតកាលផងនិយាយពីប្រសងបានធ្វើពីអតីតកាលដូចជាវណ្ណវិស័យទេសសាមណេរណាឬថាអ្នកមិនចង់ឲ្យម៉េចដល់ឃើញលោកគឺស្រឡាញ់ចង់ពេញចិត្តចង់ប្រគេនអញ្ចឹងណាណាល្បីថាលោកនឹងទៅណាគេប្រគេនរបស់របរនឹងច្រើនហើយដល់តែគេមិនជ្រះថ្លាថាលោកនឹងទៅណាយករបស់គេនៅទីនោះហ្នឹងខំទៅប្រាប់អ្នកលក់ណាអីណែណែឯងលាក់សពុតហ្នឹងបានទេលោកនឹងមកយកអោយចឹងបានអ្នកលក់ហ្នឹងថាចុះលោកនឹងយកខ្លួនឯងឬក៏តលគេប្រគេនបានយកថាទេតលគេប្រគេនបានយកអាចចុះប្រគេនបានយកខ្ញុំវាមិនអោយរឿងអីបានហ្នឹងហើយមិនវាក្រែងថាទេគេលោកលោកមកអញវាក្រែងចិត្តថាចង់ប្រគេនស្រាប់ទៅយកអាសពុតល្អអាសពុតកម្មពុលបុតនឹងពីរផ្ទាំងហើយមួយផ្ទាំងហ្នឹងវាថ្លៃថ្លៃអាយ៉ាងខំយកលាក់នៅក្រោមហ្នឹងដល់លោកមុនមកដល់វាថាស្រឡាញ់ឃើញលោកវាស្រឡាញ់ដូចលោកកូនអញ្ចឹងហ្នឹងតែចិត្តហ្នឹងថាវាអត់វាលោកមកខ្លួនឯងឲ្យលោកយកមិនបានមានតែពិបាកឯងណាវាលែងតែលោកយកដោយការមិនឲ្យណាគាត់តែឃើញហ្នឹងចិត្តជ្រះថ្លាកើតឡើងដល់កើតឡើងទៅទាញអាសពុតកម្មពុលហ្នឹងនៅក្រោមហ្នឹងមកប្រគេនលោកហ្នឹងហើយវណ្ណវិស័យតេសសាមណេរណាមកចង់និយាយពីរឿងបុតហ្នឹងណាបានធ្វើមកហ្នឹងដោយប្រសងមានសារានិយធម៌មកអាហ្នឹងបុនរបស់លោកមានទេអញ្ចឹងលើកនេះចង់ឲ្យញាតិញោមទទួលស្គាល់បុនរៀងខ្លួនណាបុតសិក្សាប៉ុណ្ណឹងឲ្យទទួលស្គាល់បុនរៀងខ្លួនដោយថាញាតិញោមខ្លះខំប្រឹងណាមួយជីវិតមកហត់នួយលមែនតែនទៅណាហត់មួយឆ្នាំសង្ថាលំដោះឲ្យមួយឆ្នាំអត់រួចហ្នឹងហើយហត់ហ่าហើយសួរថាបាត់ប្រឹងហ่าប៉ុនវាអត់មានមើលប៉ុណ្ណឹងហ្នឹងអាហ្នឹងបនរបស់យើងវាច្បាស់អញ្ចឹងមកញាតិញោមច្បាស់ជាមួយនឹងបនរបស់យើងកម្មផលហ្នឹងវាច្បាស់ជាអញ្ចឹងអាហ្នឹងញាតិញោមសប្បាយចិត្តជាមួយញាតិញោមធ្វើបនហ្នឹងហ่าអូបនហ្នឹងឲ្យផលមកអញ្ចឹងហ្នឹងដូចនាងលាជទេវធីតាឲ្យប្រគេនលាជលាជផ្ទុះផ្ទុះហ្នឹងប្រគេនទៅមកស្រាប់ទៅវាអស់អាយុវាស្លាប់ទៅវាត្រូវពោះចឹកអញ្ចឹងមិនមែនពោះចឹកដោយសារប្រគេនលាជលោកទេណាញាតិញោមអាចគិតថាទេខំធ្វើបន់បានបាបថាអត់ទេធ្វើបន់គឺបានបន់ហើយបានបាបហ្នឹងអាបាបឬផ្សេងតានាងប្រគេនលាជហើយត្រូវពោះចឹកស្លាប់ដល់អញ្ចឹងយើងអាចគិតទេយើងអាចថា
កុំមកធ្វើបន់មិនស្លាប់ទេថាអត់ទេទោះបីមិនធ្វើបន់ពេលហ្នឹងក៏ស្លាប់ដែរបើយូរត្រូវអស់ហ្នឹងហើយដល់អាកោតិទេវតាទេវតាភ្លាមហ្នឹងណាបើមកមើលថាអញបានបន់អីថាអូប្រគេនលេខ5ប្រគេនលេខលោកព្រះមហាកាសបៈស្ដាយបូដងបន់ធ្វើមកវាឲ្យផលអញ្ចឹងអញខំប្រឹងណាខំមកពីទេវតាហ្នឹងមកបោះច្រាស់ក្បែរគាត់លោកយកបន់ថែមយកបន់ថែមបន់សបើមកខំប្រឹងដងទឹកដាក់ពីងប្រគេនលោកទៀតព្រះមហាកាសបៈពីយប់លោកលោកលឺសំឡេងទឹកលោកលឺសំឡេងបោះលោកស្មានសាមណេរអងណាអញ្ចឹងបានចេញដល់យប់ទី3លោកអើតមើលមកឃើញទេវតាទេវធីតាចេញមកថាអត់ទេលែងលែងមកពួកតែទេវធីតាមកបោះបំរើយើងអញ្ចឹងធម្មកថាលើកពីក្រោយនឹងលើករឿងហ្នឹងមកហើយហាមកលែងលែងមកលែងមកអេខ្ញុំកណាពេញចិត្តពេញបន់បន្ថែមតើទេអត់មកទៀតទេដល់លោកមកឲ្យមកនៅម្បានហោះទៅលើអាកាសយំនៅលើអាកាសទេវតាយំហ្នឹងហើយទេវតាយំដែរណាណាមិនតែយើងទេតូចចិត្តតែម្បានធ្វើបន់បានព្រះអង្គផ្សាយជប៉ុនរាំងសីទៅនឹងបញ្ជាក់ថាការសង្រួមជានិតិរបស់បុត្រថាគតគឺថាមិនអាចឲ្យទេវតាដល់មានតែក្រៀមមនុស្សចិត្តអ្នកបួសមិនកើតទេសេចក្តីសង្រួមនឹងគឺជាភារៈរបស់តថាបុត្រតថាគតប៉ុន្តែនេះការដែលចង់បានបុណ្យនឹងជាភារៈរបស់យើងដែលយើងចង់បានបុណ្យហ្នឹងហើយអញ្ចឹងក៏សម្រាប់ធម៌ទៅនឹងទេវតាហ្នឹងប៉ុន្តែខ្ញុំណាគាត់ចង់លើកថាដែលនឹកថឹងបុណ្យតិចប៉ុណ្ណឹងបើដឹងថាចង់អញខំធ្វើបុណ្យឲ្យច្រើនហ្នឹងហើយដល់ឃើញផលបុណ្យទេហ្នឹងហើយអញ្ចឹងទេក្នុងន័យសេចក្តីថាអ្នកនំពុទ្ធបរិស័ទនឹងត្រូវតែច្បាស់ជាមួយនឹងបុណ្យរបស់យើងដែលបានធ្វើទុកមកហើយនឹងបច្ចុប្បន្ននេះណាអត់មានទៅសុំនរណាបានទេណាដែលថាកម្មរៀងខ្លួនដោយថាកម្មបុណ្យវត្តតៃលោកកោសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងមានន័យថាម៉េចមានន័យថាអ្នកនំពុទ្ធបរិស័ទនឹងខំប្រឹងខំប្រឹងរកទទួលទានណាខំប្រឹងសាងគុណធម៌សាងសេចក្តីល្អហ្នឹងហើយហើយថាកម្មបុណ្យវត្តតៃលោកកោហ្នឹងគឺថាយើងប្រឹងហើយមិនខ្ជិលទេប៉ុន្តែវាអត់បន់របស់យើងវាបានតែប៉ុណ្្នឹងអញ្ចឹងទទួលព្រមបន់របស់អាចមកចិត្តយើងវាសក់ដោយសារយើងព្រមជាមួយអ្វីដែលបន់របស់យើងបានសាងប៉ុន្តែយើងមិនខ្ជិលទេអាហ្នឹងហៅថាកម្មហ្នឹងឲ្យយើងមានកម្មមូណាវត្តតៃលោកោសត្វលោកប្រព្រឹត្តតាមកម្មគឺអញ្ចឹងហ្នឹងហើយមិនថាអញវាមានកម្មហើយចិត្តហ្នឹងអញវាក្រហើយវាត្រូវក្រហើយអញ្ចឹងអញអត់ប្រឹងអាហ្នឹងខុសប្រងណែខុសហើយអត់ត្រូវតាមដំណើរពុទ្ធសាសនាទេណែឧទ្ធាតាវិន្ទតេតនាំងណែវតោតប្រឹងឧស្សាហៈមន្តធុរៈចុះអានឹងបានត្រឹមត្រូវប៉ុន្តែប្រឹងហើយវាបានតែប៉ុណ្ណឹងអានឹងត្រេកអរនឹងប៉ុណ្ណឹងទៅបន់របស់យើងវាមានតែប៉ុណ្ណឹងហ្នឹងហើយអានឹងគឺព្រមល្មមអញ្ចឹងញាតិញោមសប្បាយចិត្តដែលយើងនៅមានឱកាសមានពេលវេលាធ្វើបន់ធ្វើទានហ្នឹងណែមានអីទៀតរីករាយក្នុងជីវិតដែរមានឱកាសបំពេញបន់ពេញកុសលអញ្ចឹងទៅហើយប្រកបកិច្ចការងារសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវណែប៉ុណ្ណឹងទៅបានហើយណែហើយច្បាស់ជាមួយនឹងកម្មផលម្នាក់មានកម្មជារបស់ខ្លួនកម្មសកោមហេកម្មយតិយាតោកម្មយោនុកម្មពន្ធុកម្មរិសរណោយ៉ាងកម្មងករិសាមិណែមានកម្មជារបស់ខ្លួនមានកម្មជាកំណើតមានកម្មជាផៅពងវាឲ្យមកហើយហើយតែឲ្យមកអត់មានស្គាល់ប្រសង់អត់មានស្គាល់ប្រសក់អីទេអានេះរឿងកម្មអត់ស្គាល់ទេប្រពុតក៏មិនលើកលែងដែរណាយើងមើលប្រមុខកលៀនណោះ
អូវាតែព្រះសម្មាសម្ពុទ្ធចេញគ្មានណាខ្លាំងជាប្រមោគលានទេហោះទៅណាក៏បានដែរតាមនរកឋានទេវតាទីបំផុតចោល500នាក់វាខ្ទេចដោយក្រមកហេតុអីបាបសម្លាប់ឪពុកម្ដាយវាតាមតន់ឲ្យមកមានរួចខ្លួនទេអត់រួចទេពុទ្ធតអង្គឆាន់កកហមអង្គខ្ទេចតិចហ្នឹង3ខែទៀត3ខែគាត់ទៅឆាន់អាហ្នឹងអគេយកមកឲ្យសេះវាក្រៀមហើយព្រះអនន្តលោកខំបុកឲ្យវាល្អិតយកមកប្រគេនព្រះណា3ខែញាតិញោមឆាន់ហ្នឹងហើយសួរតើហេតុអីព្រះអង្គពោលឲ្យអ្នកបួសក្នុងសាសនាព្រះសម្មាសម្ពុទ្ធកាសបៈសមណៈតងោលណាឃើញទេឃើញពោធិសត្វយើងវាអញ្ចឹងដែរណាកិលេសមិនទាន់លះសមណៈតងោលគ្មានធ្វើអីផងឲ្យបរិភពសិតថាអង្គស្រូវស្រឡៃណាវាសំថាអាចុងអង្គអាខ្ទេចខ្ទេចហ៎ព្រះអង្គថាប៉ុណ្ណឹងដល់ខ្លួនព្រះអង្គឆាន់អង្គក្រហម3ខែអញ្ចឹងខ្ញុំណាថាម៉េចលើកនេះថាអត់មានអ្នកណាម្នាក់រួចខ្លួនអំពីកម្មនេះទេអត់រួចខ្លួនបានតែបើសិនជាមានវិធីឲ្យសัตว์រួចអំពីកម្មព្រះអង្គនាំយើងទៅនៅពៀនអស់ហើយឲ្យយើងរួចអំពីកម្មព្រះអង្គថាអឺអ្នកចូលរួចពីកម្មព្រះថាតែប៉ុណ្ណឹងព្រះអង្គគ្មានយើងមានដល់ឥឡូវទេព្រះអង្គនាំទៅនៅពៀនអស់ហើយប៉ុន្តែវាមិនមែនអញ្ចឹងណាវាមិនមែនអញ្ចឹងទេគាត់ថាព្រះអង្គប្រាប់ដំណើរផ្លូវដែលត្រូវដើរតែញាតិញោមណែចង់បានសុខធ្វើម៉េចសាងកុសលសាងហេតុនាំឲ្យសុខអីណែថាណែរឿងហ្នឹងអញ្ចឹងខ្ញុំណារំលឹកសេចក្តីហ្នឹងទាំងប្រកាសណាញោមញាតិពុទ្ធបរិស័ទទាំងអស់តើញាតិញោមច្បាស់ជាមួយកម្មផលហើយសុខក្រៃលែងណាណែអត់ច្បាស់ហើយតើអត់ច្បាស់ហើយអាហ្នឹងអត់ច្បាស់ក្នុងឯងងាយទេអញ្ចឹងគឺតែច្បាស់ហើយសុបាយទីមួយត្រង់ថាញាតិញោមមានជីវិតអ្នកមានខ្លះស្លាប់បាត់ហើយអត់ខ្វះប្រាក់ទេទៅដល់ណាក៏បានដែរអាមេរិកដល់ណាប្រទេសណាដល់គេពេទ្យថាវាអស់ចាលើលោកក៏មានលុយឲ្យដែរប៉ុន្តែស្លាប់បាត់ហ្នឹងហើយយើងមើលហ្នឹងហើយប៉ុន្តែណែមកចង់ថាញាតិញោមពុទ្ធបរិស័ទយើងនៅមានជីវិតថ្លៃពងពោះដុំដោយសារបនរបស់យើងអញ្ចឹងយើងសាងបនថែមទៀតណាយើងនឹងបាននៅសេចក្តីសុខដែលយើងចង់បានឱកាសពេលវេលាមានតម្លៃកូនចៅអីនឹងញាតិញោមណាសុំបណ្ដោះគុណធម៌ឲ្យកូនកុំឲ្យកូនរៀនវិជ្ជាផ្លូវលោកមកមុខណាឲ្យកូនមានគុណធម៌ក្នុងខ្លួនអានឹងបានយើងបង្រៀនកូននឹងត្រឹមត្រូវតែញាតិញោមឲ្យតែមាននៅមកជាហៀងណាគ្រោះថ្នាក់ហើយសម្រាប់ជីវិតនេះណាចង់ឲ្យមានទាំងសងខាងចំណេះដឹងផ្លូវលោកផងផ្នែកសុជីវធម៌គុណធម៌ផងសំខាន់ណាស់ហើយដែលអាចមានបានហ្នឹងគឺបដោះអត់មានចាំធំទេតូចតូចហ្នឹងបានតែខ្ញុំណាចិត្តជាយាមអាចធ្វើអីបានធ្វើហ្នឹងអាចធ្វើអីបានធ្វើហ្នឹងណាបរៀនអញ្ចឹងទៅថ្ងៃពហោះម៉ោងអញ្ចឹងទៅមានយុវជនអញ្ចឹងទៅជួយណាបានអប់រំណាបានក៏ប៉ណ្ណឹងទៅសុបាយចិត្តហើយជីវិតមានឱកាសពេលវេលាហើយកូនចៅប្រសង់មកជ្រកកោននឹងអប់រំទៅទូមានទៅអត់ចេះកខបរៀនកខទៅហ្នឹងឯងហ្នឹងឯងតាមហ្នឹងទៅសំខាន់បានជួយមនុស្សបានជួយអញ្ចឹងទៅជីវិតយើងវារីករាយណាស់ញោមញាតិពុទ្ធបរិស័ទ
សុបាយចិត្តជាមួយសេចក្តីល្អអញ្ចឹងគឺថាទី1ចង់ឲ្យខ្ញុំច្បាស់ជាមួយនឹងម្នាក់មានបុណ្យរៀងៗខ្លួនណាកណាគុព្រះអង្គហ្នឹងក៏មានបុណ្យរៀងខ្លួនអាត្មាហ្នឹងក៏មានបុណ្យមកអាត្មាណាប៉ុន្តែទោះបីថាពេលខ្លះបុណ្យយើងវាតិចមែនប៉ុន្តែយើងមានជីវិតយើងមានឱកាសរស់មានសេចក្តីសុខក្នុងជីវិតណាដែលសัตว์ក្នុងអបាយភូមិម៉ោងហ្នឹងអត់មានសេចក្តីសុខដូចញាតិញោមអង្គុយចឹងទេអត់អញ្ចឹងទេណាទុក្ខវេទនាសម្បើមែនទេណាស្រាប់តែយើងអត់អីណាមានឱកាសសំរុំបានជាមនុស្សហើយយើងមានសេចក្តីសុខប៉ុណ្ណឹងឈឺខ្លះបន្តិចតួយអត់ធន់ទៅណាខ្ញុំណាអាត្មាហ្នឹងក៏ធ្វើអញ្ចឹងដែរហ្នឹងហើយក៏ក្រហមទៅពេលសោធំកើតឈប់ទៅហ្នឹងហើយនិយាយកើតនិយាយទៀតទៅណាហើយទទួលព្រមទៅដល់អញ្ចឹងពិចារណាថាអូនឹងបាបធ្វើអីទេអញនឹកឃើញអញ្ចឹងមកយើងក៏អត់ធន់ទៅពួកអញនឹងធ្វើបាបអីផងជាតិមុនមកនឹងធ្វើអីខ្លះដល់អញ្ចឹងវាទទួលប៉ុណ្ណឹងវាមានអីទេវាអត់ធន់បានណាវាមិនដល់ថ្នាក់យ៉ាស់យោស្រែកនេះណាអត់ធន់បានទេអត់ទ្រាំទៅហើយនៅឱកាសពេលវេលាសិក្សារៀនសូត្រពុទ្ធវិន័យអញ្ចឹងទៅសម្រាប់ប្រសងញោមញាតិពុទ្ធបរិស័ទថ្ងៃបោសសតថ្ងៃសិលអញ្ចឹងទៅពេញបន់អញ្ចឹងទៅឆ្លៀតឱកាសពេលវេលាអញ្ចឹងទៅហ្នឹងហើយហើយបូជាប្រតិបល្ងាចអីអញ្ចឹងទៅគណៈថាញាតិញោម30-50នាក់ប៉ុណ្ណមកបានតែ20នាក់ក្រុម15អីប៉ុណ្ណឹងទៅហ្នឹងហើយក៏បខំញាតិញោមបានទេអានិសធាពីក្នុងមកណាប៉ុន្តែយ៉ាងណាក៏ញាតិញោមទៅតាមនឹងទៅចុះថាជ្រះថ្លាពេលណានឹកឃើញឱកាសសំរុំហើយញាតិញោមនឹងសប្បាយចិត្តអាហ្នឹងលែងហ៊ានឈប់ហើយណាដោយលោកគ្រូកណាន់អញ្ចឹងហ្នឹងហើយអ្នកគ្រូសុកនីនឹងមកអត់បានថ្ងៃសៅរ៍អាទិត្យនឹងមកណាបាត់ហ្នឹងតន់សមាធិសិលអីមែនប៉ុន្តែសៅរ៍អាទិត្យអរចំថ្ងៃសិលមកបោជាប្រតិបល្ងាចហើយបានស្ដាប់អវាទខ្លះបានអីខ្លះសំសំប៉ុនហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះ18នាទីមើលម៉ោងសិនអើល្មមណាល្មមញាតិពុទ្ធបរិស័ទទាំងអស់ប៉ុណ្ណាហើយឲ្យសុខចិត្តរីករាយឲ្យមកហ្នឹងអនចិត្តអីកុំមាត់កុំកអីណាហ្នឹងហើយដូចថាមួយក្រុមវិញនឹងជួនកាលវាអត់ដូចចិត្តអីអត់ធន់ទៅបន្តិចទេប៉ុណ្ណឹងមិនមានស្អីទេណាតែបន្តិចទៅវាចប់ហើយទៅដល់ផ្ទះវិញហើយត្រេកអរជាមួយបងរបស់យើងណាណាកុំជួនកាលអត់ដូចអត់ដូចចិត្តយើងទាស់ហ្នឹងហើយឲ្យគេរៀបមិនត្រូវចិត្តខឹងគេមិនបាច់ទេអត់ធន់សិនណាខំប្រឹងធ្វើបងឲ្យវាជ្រះថ្លាសុបាយចិត្តជាមួយបងរឿងស្អីទុកសិនណាណាចាំដល់តែខ្ញុំគិតទៀតឥឡូវនឹងគិតទៅប្រយោបងឲ្យល្អហ្នឹងហើយសុបាយចិត្តក្នុងការពេញបុណ្យគាត់ទៅប៉ុណ្ណឹងបានណាកុំអាគិតរឿងអីហ្នឹងហើយយ៉ាងនេះបុណ្យកុសលគ្រប់យ៉ាងតើអខ្ញុំញាតិពុទ្ធបរិស័ទមានសទ្ធាបានចាត់ចែងប្រគេនសលៈកភ័ទប្រសង់ណាបាន37ស្លាកណាដបងនោះបាន39ញាតិញោមគាត់រវល់ទៅប្រគេនបច្ច័យបដោយទៅហ្នឹងហើយឥឡូវសល់37ហ្នឹងហើយយុដេញថយមិនមែនដេញឡើងទេណាការដបងនោះដូចជាខ្សែជាងដែលហាមហ្នឹងខ្សែជាងហ្នឹងឯងឆ្នាំទី3ឥឡូវនេះសល់37ដូចមួយឆ្នាំទី4សល់ប៉ុន្មានហ្នឹងឯងញ៉ាំអូបាទណាគេហើយងងដំណាណាគេបាយក្តាំងហ្នឹងយត់អាទៅណាអើសាទរសាទរណាសាធុអមានចានក្រោមបាទសាធុសូមអនុមោទនា